ាប់កងគោលតូចលេខ8បងកងគោលតូចលេខ8ណាបាទបាទអឺចេះចង់និយាយថាប្រគួតមកដល់ពេលហ្នឹងបានប្រហែលដងហើយបាន44ឆ្នាំប្រហែលចាញ់ប្រហែលដែរឆ្នាំ3ឆ្នាំ34ចាញ់10ហ្នឹងអត់មានអីបងខ្ញុំនៅពីតូចខ្ញុំចូលទៅនៅក្នុងពទាយទីនហ្នឹងទៅពេលហ្នឹងគាត់ឲ្យយើងហាត់បាយអូខេអញ្ចឹងហ៎ដើរដើរកំណត់ឡើយគឺអញ្ចឹងឯណាយើងចូលទៅក្នុងពទាយហ្នឹងដល់ពេលអញ្ចឹងយើងឃើញគេហាត់អីអញ្ចឹងទៅក៏ចូលហាត់បដាលអញ្ចឹងទៅណាអញ្ចឹងចិត្តស្រឡាញ់បដាលដែរឬក៏អត់ទេចិត្តស្រឡាញ់មិនស្អប់អញ្ចឹងគាត់គ្រាន់ថាបើបដាលក៏បដាលទៅបើមិនមានបដាលក៏ហីទៅណាបាទអញ្ចឹងចេះគិតថាអនាគតទៅនៅពេលខាងមុខបដាលហ្នឹងអាចជួយឲ្យអូនល្បីយ៉ាងណាយ៉ាងណីដែរអូនបាទអូននឹងខំប្រឹងឲ្យល្បីដូចគេដូចឯងណាបាទគិតថាបើសិនជាខ្លួនល្បីខ្លាចជាកីឡាករខ្លាំងអីយើងគិតថាបដាលនឹងផ្ដល់ផលប្រយោជន៍ឲ្យខ្លះដល់អូនដែរជួយអាចជួយយើងបានច្រើនដែរបាទបានច្រើនបានដូចគេខ្លះទៅអាចជួយប្រាប់ព្រោះព្រោះមកចំណុចវាចំណុចទេដូចបង្កើនជីវភាពយើងមិនសូវអត់ហើយជួយថែសុខភាពយើងមិនឈឺមិនអីបងបាទឲ្យឈឺហើយទៅណាមានគេស្គាល់អីចឹងទៅណាហើយមិនស្រួលបាទហេងចុះឃើញមានកីឡាករផ្សេងផ្សេងគាត់បានទៅវាយនៅក្រៅប្រទេសមានដែលគិតថាចង់ទៅបដាលនៅក្រៅប្រទេសដោយពួកគាត់អីហ៎បងអូនស្លាប់ទៅវាយមុនចូលឆ្នាំហ្នឹងថ្ងៃទី12ហ្នឹងវាយតែអត់ចេញតាមទន្ទួយបងវាយនៅប្រទេសថៃណាប្រទេសថៃទេបាទបាទបាទអញ្ចឹងហ៎ប៉ុន្តែគិតថាចង់ទៅក្រៅពីថៃអីទៀតដូចមានកីឡាករខ្លះគេទៅដល់បារាំងដល់អីអញ្ចឹងណាមានគិតថាចង់ទៅអីដូចគេមានអីចង់ទៅចង់ណាហើយបើសិនជាចង់អញ្ចឹងត្រូវធ្វើខ្លួនឯងយ៉ាងណាដើម្បីឲ្យមានឱកាសដើម្បីចូលទៅវាយអញ្ចឹងទៅបានទៅវាយក្នុងឡុងបងប្អូននឹងការកាប់ខាត់បងប្អូនខ្លាំងជាងនឹងបាទឲ្យខ្លាំងជាងនឹងណាហើយមានការតាំងចិត្តអីបដិញ្ញាយ៉ាងណាទៀតទៅបដិញ្ញានឹងខំប្រឹងបដិញ្ញាការកាប់ខាត់បងប្អូនខ្លាំងបាទដើម្បីមានកាត់ទៅក្រៅពីបដាលធ្វើអីដែរអូនមានបានធ្វើអីដែរធ្វើការងារអីគេដែរអូនធ្វើខ្សែធ្វើជាការធ្វើខ្សែធ្វើជាការណាចង់ស្គាល់ខ្ញុំអត់បើចង់ស្គាល់ចូលរួមលេងជាមួយនឹងមានខ្ញុំទាំងអស់គ្នាណា